ពុទ្ធជយមង្គលពាហុងសហសមភេនិមិតសាវុធនតាំងគ្រីមេខលាំងឧតិតខោរសសេនមេរាំងទានាតិធម្មវិធិនា จิตวามุนินโตតន្ទេចសាភវតុទេជយមង្គលានិង ព្រះមនិនលោកាចាបចាញ់ក្រុងមាចិត្តមោហននិមិត្តដៃ1000កាន់សត្រាវុធនានា ចេងគ្រីមេខលៈជាតិកោចនិតខ្ទាផោសធាព្រមដោយមានសេនាពនលឹកលន់កងសាបសៀនដោយធម្មវិធីទានបារមីជាប្រធាន ក្រុងមាចាញ់ត្រង់ញៀនប្រណមកាយថ្វាយវន្តារីជយមង្គលចូលមានដល់អ្នករាល់គ្នាដោយទេចាំងជយា ព្រះឈ្នះមាគ្រានោះហោងមារិយតិរេកមភិយុជจิតសពរតតាំងខោរំបណាលវកមៈខមៈថតថយៈខាងខន្តីសុតន្តវិធិនា จิតវាមុនិនតោតន្ទេចសាភវតុទេជយមង្គលានិ ព្រះមនិនពនាយកៈផ្ចាញ់អលវៈយៈខោខៅរឹងរូមិនតាំងនៅក្នុងខន្តីគុណសាទយា រហូតដល់រាត្រីព្រះចិនស្រីត្រង់យុទ្ធនាក្រៃលែងក្រុងមារា ក្នុងបឋមសាមពោធិដោយព្រះពិធីញានត្រង់ទូនមានដោយខន្តីញ៉ាំងចិត្តអសូរីឲ្យបងភ្ជុះចុះវន្តារីជយមង្គលចូលមានដល់អ្នករាល់គ្នាដោយទេចាំងជយា ព្រះឆ្នៈលវៈយៈហោងណាលាគិរិងគចវរាងអតិមត្តភូតាំងទាវៈគិចកមសណៃវសុទារុនន្តតាំងមេតំពុសេកវិធិនា จิតវាមុនិនតោតន្ទេចសាភវតុទេជយមង្គលានិង ព្រះមនិនពិនចិនស្រីផ្ចាញ់ដំរីឈ្មោះណាលាគិរីវរកជាដ៏ហានក្លាចុះព្រេងព្រិចសាហើយឆាប់ឆេះក្រៃដូចភ្លើងព្រៃឆេះកំតិចមុតដូចចក្រុតពេជ្រខ្លាំងដូចកម្មអសង្ណី ដោយព្រះពិធីស្របស្រោចទឹកអប់គឺបារមីមេត្តាព្រះចិនស្រីញ៉ាំងដំរីឲ្យជ្រះថ្លារីជយមង្គលចូលមានដល់អ្នករាល់គ្នាដោយទេចាំងជយា ព្រះឆ្នះណាលាគិរីឧកខតតខង្គមតិហត្ថសុទារុនន្តតាំងធាវន្តិយោចនបថងគុលិមាលវន្តាំងអដ្ឋិភិសង្កតមនោ จิតវាមុនិនតោតន្ទេចសាភវតុទេជយមង្គលានិ ព្រះមនិនពិនលោកត្រៃមានព្រះតីធ្វើបាដិហា ចាញ់ចោលអង្គុលីមាលមានកំរងគឺម្រាមដៃនៃមនុស្សដែលគាត់កាត់មកដោតចាំងជាមាល័យអង្គអាចកំណាចក្រៃដ៏មានដៃស្ទាត់ប្រហាកាន់ដាវងាកគ្រវីដេញព្រះមនីសាស្តាចាចំងាយផ្លូវកណ្ដាកណ្ដាលព្រៃបីយោជណារីជយមង្គលចូលមានដល់អ្នករាល់គ្នាដោយទេចាជាយាព្រះឈ្នះអង្គុលីមាលកាត់ត្វាអ្នកកាត់ធមុតរាំងអិវកុំភិនីយាចេញចាយតចធវចនੰចនកាយមច្ឆេសន្តេនសោមវិធិនាจิតវាមុនិន្តោតន្ទេចសាភវតុទេចយមង្គលានិងព្រះមនិនមានព្រះភៀងផ្ចាញ់ទ្រោះពីងនាងចាញ់ចាអំពើធ្វើដូចជាស្រីមានកចាចាពួងយកឈើធ្វើជាកូនប៉ុនពោះខ្លួនពោទ្រគង់ព្រះពុទ្ធឈ្នះកាលនោះដោយសមាចាពិធីរំងាប់ពាក្យចន្ទៀលនាកណ្ដាលជនប្រុសស្រីចាញ់ចាចាញ់បារមីគឺសច្ចាំងពាក្យសត្យារីជយមង្គលចូលមានដល់អ្នករាល់គ្នាដោយទេចេជាយាព្រះសាស្តាឈ្នះចាញ់ចាសច្ចាំងវិហាយមតេសញ្ចកវាតកេតងវិទាភិរោបេតមនੰអតិអន្តភូតាំងបញ្ញាបតិបច្ចលិតោจิតវាមុនិន្តោតន្ទេចសាភវតុទេចយមង្គលានិងព្រះមនិនពិនអ្នកប្រាជ្ញរុងរឿងស្ងាចដោយបញ្ញាផ្ចាញ់សញ្ចកង្ជានិក្រនក្រៅពុទ្ធវិន័យអព្យាស្រ័យលះបងពាក្យសត្វត្រង់តាមគប់ចៃសរសើរខ្លួនឯងក្រៃលើកកំពស់ដូចដងទុងបងកើតមួងងឹតដោយពលឥតពាក្យទៀងត្រង់ព្រះទ្រង់កំចាត់បងដោយប្រទីបគឺបញ្ញារីជយមង្គលចូលមានដល់អ្នករាល់គ្នាដោយទេជាងចយាឈ្នះសច្ចកនិក្រនន្តោបនន្តភុចកាងវិពុធាងមហិដ្ឋੰបតេអ្នកថេរភុចកេអ្នកតមាបយន្តោអត្ថូបតេសវិធិនាจิតវាមុនិន្តោតន្ទេចសាភវតុទេជយមង្គលានិងព្រះមនិនពិនត្រង់ញៀនញ៉ាំងមកលៀនមានអំណាចឲ្យថ្លែងជានាគរាជទៅទូនមានព្យុះភូជងឈ្មោះនន្តោបនន្តចិត្តមហន្តរឿងរិទ្ធិរងទិដ្ឋិកាចទ្រនងទ្រង់ផ្ចាញ់ដោយពីងធីឈានគឺឲ្យឧបតេរិទ្ធវិសែងដល់មកលៀនរិទ្ធនាគអន្តរធានអនចុះចាញ់ព្រះចេស្តារីជយមង្គលចូលមានដល់អ្នករាល់គ្នាដោយទេជាងចយា ព្រះភគវាឈ្នះនាងហោងទុកគាហតតិភុចកេអ្នកសុតដ្ឋហដ្ឋੰព្រមាងវិសុទ្ធិជុតិមិទ្ធិបកាពិធានੰញានាកតេនវិធិនាចិតវាមុនិន្ទោតន្ទេចសាភវតុទេជយមង្គលានិព្រះមនិនពិនកោដំផ្ចាញ់មហាព្រំឈ្មោះពៈកាសំគាល់ថាអាត្មារងរឿងដោយគុណបរិសុទ្ធដៃកាន់អាសេរពឹងគឺចិត្តត្រឹងដល់មុខមុតកាន់ខុសផ្លូវសាមពុទ្ធមិនលើកលាក់លះបងប្រានត្រង់ឈ្នះដោយពិធីឱសថវិសេសសម្រានផ្សំត្រូវគបសន្តានគឺព្រះញាណប្រទេសនារីជយមង្គលចូលមានដល់អ្នករាល់គ្នាដោយទេចេះជាយាឈ្នះព្រមាឥតមានមងអេតាបិពុទ្ធជយមង្គលអដ្ឋគាថាយោវាចនោតិនតិនេសរតេមតន្ទីហេត្វាអ្នកនេកវិវិធានិចុបត្តវានិមកខាងសុខាងអធិកមយៈនិរោសបញ្ញោយោនរោជនឯណាក៏បញ្ញាប្រាក្តីខ្ជិលអូសាសាងទានសិលសូត្ររំលឹកព្រះធម៌ថ្លៃគាថា8បទនេះកំណត់ឈ្មោះពុទ្ធជ័យខំសូត្រសពសពថ្ងៃកើតមង្គលជានិរន្តរ៍សោនររិជននោះបានរំដោះរោគអាសន្នឧបទ្រពអនេលុនមានប្រការផ្សេងផ្សេងផងនឹកដល់ធកសេមខ្សានគឺនិព្វានសុកនឡងលែងទុកទាំង4កងដោយពុទ្ធជ័យមង្គលនេះ។